អ្នកសិង្ហជនជាទីគោរពកាវិប្រយុទ្ធគ្នានៅតែបន្តបទលំតាមផ្នែកខ្លះនៃប្រទេសស៊ីដងខណៈសង្គ្រាមដណ្ដើមអំណាចបានឈានចូលដល់ថ្ងៃទី100ហើយគបញ្ជាក់ផងដែរថាការព្យាយាមសម្រុះសម្រួលពីប្រទេសធំៗក្នុងតំបន់ក៏ដោយជាអន្តរជាតិត្រូវបរាជ័យក្នុងការស្វែងរកផ្លូវចិញ្ចីពីជំលោះ កាវីប្រយុទ្ធគ្នានៅតាមបន្តផ្ទុះឡើងនៅតាមផ្នែកខ្លះនៃប្រទេសស៊ូដង់គណៈដែលសង្គ្រាមដណ្ដើមអំណាចបានឈានចូលដល់ថ្ងៃទី100ហើយកិត្តិត្រឹមថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះគណៈដែលកាព្យាយាមសម្រុះសម្រួលពីប្រទេសធំធំក្នុងដំណបានក៏ជាអន្តរជាតិត្រូវបរាជ័យໃນក្នុងការស្វែងរកផ្លូវចេញពីជម្លោះនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសាព័ត៌មាន AFP នៅថ្ងៃច័ន្ទទី24ខែកក្កដាឆ្នាំ2023ក្រសួងសុខាភិបាលស៊ូដង់បានឲ្យដឹងថាមនុស្សប្រហែលជា1130 មួយអ្នកត្រូវបានសម្រាប់ឲ្យភេកីខាងកងតបស៊ូដាំងនិងកងកម្លាំងទេហេមបារ៉ា OSF នៅមិនតានដណ្ដើមយកជិជជំនះបាននោះទេខណៈដែលរដ្ឋាភិបាលខាតុមស្ថិតនៅក្រោមការវិប្រហារតាមអាកាសនិងការបាញ់ប្លោងកំភ្លើងធំធំចំណាយឯហេថរច្ចនាសម្ព័ន្ធនិងរដ្ឋបាលនេនីបានដួលរលំឲ្យការប្រយុទ្ធគ្នាបានរីករាយដាននៅភេកខាងលិចជាពិសេសគឺទៅកាន់ដបាន់ដាហ្វូក៏ដូចជាភេកខាងតបងដែលក្រុមអ៊ូទៀមព្យាយាមដណ្ដើមយកទឹកដីភេកីចំនួនទាំងពីរបានបញ្ជូនគណៈប្រតិ ពូទិចាប់ផ្ដើមលើកិច្ចចរចាឡើងវិញនៅទីក្រុងចិនដាសប៉ុន្តែរដ្ឋមន្ត្រីការបរទេសស៊ូដាំងបាននិយាយថាវាគឺជាការចចារដោយប្រយោលនិងមិនទាន់ស៊ីចម្រៅនោះទេ។គាត់បញ្ជាក់ផងដែរថាការប្រជុំនេះបានកាលឡើងកាលពីថ្ងៃទី15ខែមេសាដែលមេដឹកនាំកងទ័ពស៊ូដាំងនិងមេដឹកនាំតាហៀនប៉ារ៉ាប្រជែងគ្នាដណ្ដើមអំណាចចាប់តាំងពីពេលនោះមកដែរមនុស្សជាង3លាននាក់បានរត់ភេរខ្លួនចេញពីផ្ទះសម្បែង miti ni opatham doy phetsaj poy kamlang work pisawork bongkan thammapol chumnuay ka chongcham bansapheap sravang